คนรู้สึกขาดดำเนินทีมูนยังปีปัญหากูจะบอกประกาศท้าสมาชิกกรมปรึกษาริจธนีขายกรงสรกขันอนัตตีปีเมียนเชียงใบปอนเนี่ยบาดไลดำเนินตีปีบอนต้อคือยังปีปัญหาจับคลุ้นจนซองไซจำนวนต่อปีเนี่ยบรรจุตัวการตุลากาขายเตะต้งหนึ่งกาเลยใบสีสองต่อไลดำเนินตีใบอย่างเงี้ยโทรขายกันดาอ่างท่าขายกันดาเมียนเนี่ยยืนทั้งน้ำสรบโรตดอมโรยกายสับเนี่ยปรุงแตงปอร์เมียนเซ็งรูมแตงสเกติกาปีมันขายมูจำนวนรู้สึกขาดในจุดจูนปอร์เมียนพิสดาบสมชุยตัวเรือสนิทชนจิติมิตรเปียปอนตนึงสมาชิกกรมประชาริจธนีขายกรองสรบคันมายุ่งตามการประกาศดังระบบเกาจบอมีในทางคณะกรรมการจิตรีบจำการบอชนาต์บ้านในดังท้านึกน้องอนัตติปีได้เตรียมและคณะบอชนาต์ขังบุกนี่คือทาสมาชิกกรมประชาริจธนีขายกรองสรบคันคือมีจำนวนใบปอนใบรอยมาพายบุญเนี่ยในครั้งจำนวนจำนวนสมาชิกกรมประชาแต่งออกขังเรื่องนี้จำนวนสมาชิกกรมประชาริจธนีพนมเป้งกรมประชาขายสรบมีจำนวนใบรอย90ใบเนี่ยหนึ่งจำนวนสมาชิกกรมประชากรมประชาสรบกรมประชาคันสรบมีจำนวนปีปอนผมบุญรอย30มวยเนี่ยจำพวกริจธนีขายมีจำนวนสมาชิกกรมปรึกษามาพายมวยเนี้ยคือมีริจธนีพนมเป้งขายก่อนดาหนึ่งขายกำปงจามขายแต่มีจำนวนสมาชิกกรมปรึกษาดับผมบุญเนี้ยเว้นมีจำนวนขายบัตรดำบ้องปริเวณซิมเรียบตะกาวหนึ่งตะบงขมุมได้ลายขายแต่มีจำนวนสมาชิกกรมปรึกษาดับปรำปีเนี้ยคือมีขายบันทีมีเจ๊ขายกำปงสปื้กำปงทมหนึ่งขายกำโพดบาทเอาขายแต่มีจำนวนสมาชิกกรมปรึกษาดับปรำเนี่ยเว้นคือมีโดยจีขายกำปงชนังขายสวายเรียงขายปูซาดขายกระเจหนึ่งขายประเสหนุขายแต่มีสมาชิกกรมปรึกษาดับใบเนี่ยมีกอกก้องแปรวิเฮียเกรัตนกิริสตึงไตรหนึ่งอดดอมมีจีขายแต่มีจำนวนสมาชิกกรมปรึกษาผมบุญเนี่ยมีมณฑลกรีไปเล่นหนึ่งไก่จงกล่าวคือขายกรองสรกคันสมตัวจงกล่าวคือทากรมประชากรองสรกคันนิมวยมีจำนวนสมาชิกจราบมพอดนู้คือทาดับผมบุญเนี่ยไอเต็กบมพอดคือตรัมปรำปีเนี่ยบาทนี่คือเชียสมาชิกสรบระบบสมาชิกกรมประชาริจธนีขายกรองสรกคันตามระยะการบอชนาปูเกการลางบาสันเชียอภิบาลร้องหรือก็เหมือนไตรเซมติดคือการล้างปีกาแต่งตั้งได้เจนปีมุกเงียสาธิรณะตื้อมีในท่าเหมือนไตรริจกาผสมอัญญาปัจจัยได้ท่ากระลองตื้อขนมปริจินจากกัมพูชีระบอบเยอะคือมีขายริจนีนุคือทำมีจำนวนมาเพย์บุญไอ้กรองสระคันมีจำนวนมา194จำปูปัจจุบันนี้คือทาริจนีหนึ่งขายมีจำนวนมาเพย์ปรามจำปูกรองสระคันมีจำนวนมา194ปีจึงตัวเลขเวลามีในท่าขายลางมุ้ยคือขายตะบงขมในบานบ่หมายจังปีขายกระปงจ้ำไอ้จำพวกกรองสระนังคันนั่นคือทาการจำนวนใบไทม์เตี้ยจิบใช้คือทาการในขนมริธนีพนมเป้งจำนวนใบคันบาสมัญญัติประจบปนังไอ้จำพวกปนมีวิวัฒน์เปะปนตำนาการเรียบจองกับบ้านมาสิ้นคันต่างใบหนึ่งไข่ตะบงขมุ้มจำยึกช่องจำดึงจุ้นในปีกลายบาทบาสมกุลอะไรเรื่องดอลไลท์ในขนมไข่กับปงจ้ำคือแผนงานบอกยังรีการมาทาสมบัติเกิดบ่งกราบจุนซองไซจำนวนต่อปีเนี่ยเปะปนการเล่นระบายสีซองครั้งนู้นคือมีระบายจุลมอนเป้าไอ้หลังหลังจังให้มนุษย์จำนวนต่อปีเนี่ยตระบานสมัติไข่กับปงจ้ำหรือคอร์ดคลุ้นในเบลีมองปีไงที่ดอกผมบุญใครไม่ได้นำพีปอนดอกใบในจำนวนเบี้ยจุ่มก้าทอดในขนมพุ่มขนมกระเปื้อนเล็กคุ้มตรมุ้งสรบมีมุดปีบอดเล่นระบายสีซองมีจุลมอนหนึ่งเล่นเป้าสมัติเกิดบานในดังทาขนมจุ่มนอมจุนซองไซบาดแดงดอกปีเนี่ยนั่นคือมีดอกมวยเนี่ยบาดในขนมสรกมีมุดตัวแต่มาดองในขนมไข่กับปงจ้ำนั้นจุนซองไซมันเนี่ยที่ชมูทาวันไทยซึ่งเพชรโปรอายุ60 ชั้นจีจุนจีเวียดนามรุ่นในขนมพุ่มต่างเจอคุมต่างเจอสรกต่างเจอไข่ไต่เน้นประเทศเวียดนามให้กิจสหปฏิบัติการนั้นสมัติกิจกบาลดอกโหดวัตถุต่างได้รูมเย็นซุ่มกรองมอนจำนวนมาโตจำนวน50 เครื่องจานปองมุ้ยเตอร์กรบปองจำนวนปีโอ้มีปองจำนวนมุ้ยตู้ซับได้จำนวน9 เครื่องกระเจาะแข้งมอนจำนวนมุ้ย
ជញ្ជីងថ្លឹងមន់ចំនួន1យកសរុបទៅគឺមន់ងាប់3ក្បាលដែរហើយរឹបអូសចំនួនប្រាក់ប្រមាណជាង1លាន734000រៀលប្រាក់ដុល្លារហ្នឹងគឺ1000ជាងនិងប្រាក់ដុងចំនួន30000ជាងដែរហើយសមាជិកបញ្ជាក់ថាជនសង្ស័យចំនួន12នាក់នៅវត្ថុតាងនោះត្រូវបានមន្ត្រីជំនាញកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការដើម្បីចោទទៅតាមនីតិវិធីរបស់លោកទៅតាមជំនាញរបស់លោកបន្តទៀតបាទសូមអញ្ជើញបន្តទៀតបាទទូរទស្សនិកជនជាទីមេត្រីច្បាប់ស្ដីអំពីការគ្រប់គ្រងរឿងជលមន់នេះអត់មានទេប៉ុន្តែយើងមានច្បាប់ស្ដីអំពីការគ្រប់គ្រងលបែងស៊ីសងដែលផ្ដំទីទុះអ្នកដែលបង្កើតឲ្យមានលបែងអ្នកទៅលេងលបែងអ្នកកាងលបែងហើយអ្នកទៅមើលលបែងទៅទៀតណែបើអញ្ចឹងជាប់ទាំងអស់ពាក់ព័ន្ធដូចសម្លកពឹសប៉ុន្តែជាសមត្ថកិច្ចរបស់តុលាការទេមិនមែនជាសមត្ថកិច្ចរបស់អ្នកកសែតឬក៏សាធារណជនណាជាដាច់ខាតឥឡូវសូមជូនមួយរឿងទៀតនៅខេត្តតាកែវវិញម្ដងទូរទស្សនិកជនជាទីមេត្រីមានសេចក្តីរាយការណ៍ថាសាខាគយខេត្តតាកែវបានរងការចោទប្រកាន់ពីរឿងអីគឺពីរឿងចាប់ទំនិញបងពុននិងផាកពិន័យដោយមិនបានប្រាប់ម្ចាស់ទំនិញនោះឲ្យដឹងជាមុនចាំមើលរឿងនោះយ៉ាងម៉េចខ្ញុំក៏ឆ្ងល់ដែរម្ចាស់ទំនិញសម្បកការ៉ុងចំនួន7ឡានតូរីសបានចោទប្រកាន់មន្ត្រីគយសាខាខេត្តតាកែវថាបានចាប់ទំនិញពួកគាត់ដោយចោទថាជាទំនិញកិច្ចពន្ធដោយតម្រូវឲ្យពួកគាត់នឹងបង់ពន្ធនិងពិន័យយ៉ាងពេញទំហឹងបាទយ៉ាងពេញទំហឹងមានន័យច្រើនឬក៏ទាំងស្រុងអត់មានការលើកលែងហើយក្រុមម្ចាស់ទំនិញទាំងអស់បាននិយាយថាកន្លងមកពួកគាត់នឹងបានដឹកសម្បកការ៉ុងពីច្រកទ្វារព្រំដែនអន្តរជាតិភ្នំដិនបាទហើយឈ្មោះទៅកាន់រាជធានីភ្នំពេញដោយមិនដែលមានបញ្ហាអ្វីនោះទេដែលពួកគាត់នឹងបានបង់លុយឲ្យមន្ត្រីគយចំនួន3កន្លែងបាទមាន3កន្លែងអញ្ចឹងណាជំរឿកន្លែងណាខ្លះគឺគយនៅច្រកអន្តរជាតិភ្នំដិនបាទនៅភូមិយួននិងគយនៅខេត្តតាកែវហើយប្រភពបន្តថានៅពេលដែលមានការរឹតបន្តឹងនៃការបង់ពន្ធគឺថាពួកគាត់នឹងក៏បានសួរមន្ត្រីគយដែរអំពីបញ្ហាទំនិញថាតើមានតម្រូវឲ្យបង់ពន្ធនៅក្នុងបារ៉ែលរបស់គយឬក៏យ៉ាងណាប៉ុន្តែគយមិនដែលបានប្រាប់ពួកគាត់អំពីការបង់ពន្ធសម្បកការ៉ុងនោះទេស្រាប់តែពេលនេះគឺថាក្រុមគយចាប់ទំនិញតម្រូវឲ្យបង់ពន្ធតែម្ដងហើយដើម្បីបញ្ចប់បញ្ហាម្ចាស់រថយន្តទាំង7គ្រឿងក៏បានសុខចិត្តបង់ពន្ធដែរប៉ុន្តែពួកគាត់នឹងសំណុំពរឲ្យហៅថាបង់ពន្ធនៅសាខាគយខេត្តតាកែវដោយសុំកុំឲ្យបញ្ជូនពួកគាត់ទៅបង់ពន្ធរាជធានីភ្នំពេញអីពីព្រោះវាពិបាកណាស់ហេតាបង់ពន្ធខេត្តណាចាញ់ខេត្តណាគឺបង់ពន្ធខេត្តនោះមិនត្រូវបង់ពន្ធមកភ្នំពេញវិញឆ្លងបាទឥឡូវបន្តទៀតសិនតើតើទៅនឹងបញ្ហានេះលោកច័ន្ទតារាអនុប្រធានការិយាល័យគយរដ្ឋកោច្រកភ្នំដិនបានឲ្យដឹងថាកន្លងមកមន្ត្រីគយបានប្រកាសជាច្រើនលើកច្រើនសារមកហើយណាឲ្យអ្នករកស៊ីដឹកសម្បកការ៉ុងទាំងអស់ហ្នឹងចូលមកបង់ពន្ធតែពួកគេបាននាំគ្នាដឹកទំនិញកិច្ចពន្ធតាមរូបភាពតូចដោយក្រុមនេរ៉ូស៊ីទាំងនោះគឺថាបានដឹកសម្បកការ៉ុងចេញពីច្រករបៀងនៅតាមច្រកព្រំដែនតាមម៉ូតូមួយចឹងទៅបាទរួចហើយពួកគេគឺថាបានប្រមូលបានច្រើនក៏ដឹកតាមរថយន្តឆ្ពោះទៅកាន់រាជធានីភ្នំពេញហើយកាលពីមុនមន្ត្រីគយចេះតែអនុគ្រោះក៏ប៉ុន្តែបន្ទាប់ពីមានការរឹតបន្តឹងនិងការពង្រឹងការគ្រប់គ្រងការប្រមូលពន្ធគយក៏ចាប់ផ្ដើមក៏ហៅថាអនុវត្តដោយចាប់ដើមយុទ្ធនាការចាប់ទំនិញកិច្ចពន្ធទាំងអស់ដើម្បីឲ្យពួកគាត់នឹងគឺថាមកបង់ពន្ធឲ្យបានត្រឹមត្រូវទៅតាមច្បាប់កំណត់ឯលោកអេនសំអល់ដែលជាប្រធានសាខាគយខេត្តតាកែវវិញក៏បានឲ្យដឹងដែរថាទំនិញទាំងអស់នេះគឺគ្មានលិខិតបង់ពន្ធអ្វីទាំងអស់ហើយដូច្នេះទើបបានជាមន្ត្រីរបស់លោកចាប់ហើយបញ្ជូនមកកាន់សាខាគយខេត្តតាកែវធ្វើកំណត់ហេតុនិងធ្វើឯកសារបញ្ជូនទៅនាយកដ្ឋានគយនិងរដ្ឋកោរាជធានីភ្នំពេញអូគេបញ្ជូនមកបងមកថ្នាក់កដាលមកណាបាទដើម្បីផាកពិន័យទៅតាមច្បាប់អញ្ចឹងអត់ផាកពិន័យនៅក្នុងណាអ្វីដែលជាការសំណុំពររបស់អាជីវករគឺលោកចង់ឲ្យបើផាកក៏ផាកទៅផាកនៅនឹងខេត្តតាកែវនឹងបានហើយកុំបញ្ជូនមកភ្នំពេញពីព្រោះវាត្រូវការចំណាយពេលចំណាយវេលានីតិវិធីបែបបត់វាវិញឆ្ងាយបន្ថែមទៀតបាទអញ្ចឹងទុកជូនសមត្ថកិច្ចបន្តទៀតចុះហើយសមត្ថកិច្ចសូមជួយមើលផងព្រោះមានការអ៊ូរទាំពីបងប្អូនប្រជាពលរដ្ឋមកថាកាលណាចេញពីច្រកភ្នំដិនមកហ្នឹងវាមាន 3-4 កន្លែងដែលត្រូវបង់
ទីមួយច្រកភ្នំដិនផងបន្ទាប់មកច្រកនេះផងបន្ទាប់មកច្រកនោះផងបន្ទាប់មកនៅមុខសាខាក្រោយខេត្តតាកែវនឹងផងគាត់លើកឡើងអញ្ចឹងគាត់ទៅបង់ច្រើនដំណាក់កាលអញ្ចឹងទៅអាហ្នឹងសូមឲ្យមើលបញ្ហាហ្នឹងណាបាទអរគុណសូមអញ្ញាតបញ្ចប់ប៉ុណ្ណឹងលោកបត្រា បាទឥឡូវខ្ញុំបាទសូមបន្ថែមរឿងខ្លីមួយទាក់ទងនៅក្នុងខេត្តសៀមរាបគឺអាវុធហត្ថលោកចាប់បានជនសង្ស័យម្នាក់ពាក់ព័ន្ធទៅនឹងករណីឃាតកម្មដោយគិតទុកជាមុនហើយក្នុងនោះគឺសមត្ថកិច្ចកងរាជអាវុធហត្ថបានខាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះថាប៊ុនភិរុនបាទភេទប្រុសអាយុ22ឆ្នាំមានទីលំនៅបច្ចុប្បន្នក្នុងភូមិលវាលើឃុំលវាលើស្រុកចំការលើខេត្តកំពង់ចាមពីបទឃាតកម្មគិតទុកជាមុនដោយប្រើថ្នាំពុលទៅលើក្រុមគ្រួសារម្ចាស់ផ្ទះសំណាក់មួយដែលឈ្មោះថា Happy Life ស្ថិតនៅក្នុងភូមិវិធីចាស់សង្កាត់ស្លក្រាមក្រុងសៀមរាបដើម្បីលួចយកទ្រព្យសម្បត្តិដែលក្នុងនោះលួចបាននៅ iPad មួយគ្រឿងដែរបាទយោងទៅតាមពាក្យបណ្ដឹងរបស់ជនរងគ្រោះសមត្ថកិច្ចកងរាជអាវុធហត្ថខេត្តសៀមរាបនោះគឺបានខាត់ខ្លួនជនសង្ស័យម្នាក់នឹងកាលពីថ្ងៃទី17មកម្លេះខែមករាឆ្នាំ2014នៅក្នុងផ្ទះសំណាក់ Happy Life តែម្ដងប៉ុន្តែដើម្បីស្វែងរកភស្តុតាងបន្ថែមក្នុងការដាក់បន្ទុកថាជននេះគឺបានប្រព្រឹត្តនៅអំពើខុសឆ្គងកាលពីកន្លងទៅពិតមែននោះគឺខាងអាវុធហត្ថបានធ្វើការបង្ហាញខ្លួនសារជាថ្មីម្ដងទៀតឲ្យសាធារណជនបានឃើញតាមរយៈកញ្ចក់ទូរទស្សន៍ដោយដកហូតវត្ថុតាងនោះបានអាវុធខ្លីម៉ាក K54 កណ្ដុំមួយដើមគ្រាប់ចំនួន5គ្រាប់ដែរហើយថ្នាំពុលសត្វល្អិតប្រភេទព្រីវ៉ាផនមួយចំនួនទូរស័ព្ទមួយគ្រឿង iPad មួយគ្រឿងរថយន្តកាមេរីបលែនមួយគ្រឿងហើយបន្ទាប់ពីការសាកសួរទៅលើជនសង្ស័យលើនេះហើយគឺសមត្ថកិច្ចបានបន្តឲ្យដឹងទៀតថាករណីមួយទៀតគឺប្លន់យកដែរគឺរថយន្តតាក់ស៊ីកាមេរីបលែនដែលជនសង្ស័យជិះនេះគឺគេបានប្លន់ពីខេត្តកំពង់ចាមកន្លងទៅហើយអញ្ចឹងទេគឺសមត្ថកិច្ចបានកបួចបានតែម្ដងនៅពេលដែលគេបានឆ្លៀតឱកាសក្នុងការដាក់ថ្នាំពុលទៅឲ្យម្ចាស់ផ្ទះសំណាក់នៅក្នុងភូមិឃុំកាត់ហេតុខាងលើដែលកន្លងទៅនោះគឺជនសង្ស័យនេះគឺបានប្លន់អ្នករត់តាក់ស៊ីដែលយកកន្លងមកយើងបានធ្លាប់បានផ្សាយម្ដងហើយតាក់ទងទៅនឹងជនសង្ស័យបានវាយឲ្យរបួសធ្ងន់បានបន្តមកក៏យករថយន្តតាក់ស៊ីបលែននេះគឺបាត់សមោលទៅហើយមិនដឹងថាបានតាណាអីទៅណីដល់ឥឡូវពេលនេះគឺសមត្ថកិច្ចលោកចាប់បានហើយនៅក្នុងខេត្តសៀមរាបដោយគេមកពីខេត្តកំពង់ចាមហើយប្លន់ក៏នៅខេត្តកំពង់ចាមដែរកន្លងទៅឥឡូវគេមកធ្វើសកម្មភាពនៅក្នុងខេត្តសៀមរាបក៏ត្រូវជាប់ជុំសមត្ថកិច្ចតែម្ដងទៅបាទទូរទស្សនិកជនជាទីមេត្រីពេលនេះយើងខ្ញុំសូមអនុញ្ញាតសម្រាប់មួយផ្លែសិនបន្តិចទៀតផ្ដល់ជូនព័ត៌មានទាន់ហេតុការណ៍បន្តទៀតបាទ